រឿងកណ្ដុរនិងអ្នកស្រុកនៅក្នុងភូមិមួយមានមនុស្សរស់នៅជាច្រើនគ្រួសារពួកគេប្រកបការងារដាំដំណាំនិងធ្វើស្រែចម្ការដល់ខែប្រមូលផលអ្នកស្រុកបានប្រមូលស្រូវយកមកទុកដោយរាល់ឆ្នាំព្រឹកមួយផ្ទះរបស់ពូសុកបានបាត់ស្រូវមួយចំនួនធ្វើឲ្យគាត់មានការឆ្ងល់ជាខ្លាំងរឿងនេះធ្វើឲ្យគាត់តាមសង្កេតជារៀងរាល់ថ្ងៃពេលនោះកូនប្រុសរបស់ពូសុកបានឃើញសត្វកណ្ដុរបានលួចស្រូវយកទៅហើយបានប្រាប់ទៅឪពុកតែឪពុកមិនជឿនោះទេពេលយប់ស្ងាត់មកដល់ជាពេលដែលកណ្ដុរចេញរកចំណីដោយសពមួយដងពេលដល់ផ្ទះពូសុកភ្លាមកណ្ដុរក៏ចាប់ផ្ដើមស៊ីស្រូវហើយនឹងបានប្រមូលយកទៅពេលនោះពូសុកក៏បានកលេចទៅឃើញកណ្ដុរមួយក្រុមនាំគ្នាជញ្ជូនស្រូវចេញពីផ្ទះភ្លាមនោះគាត់ក៏បានស្រែកថាអូទេហេតុអ្វីខ្ញុំមិនជឿលើកូនប្រុសរបស់ខ្ញុំស្រូវរបស់ខ្ញុំភ្លាមនោះគាត់បានសួរទៅកាន់កណ្ដុរទាំងនោះថាអូហេតុអ្វីបានជាពួកអ្នកលួចស្រូវរបស់ខ្ញុំកណ្ដុរក៏តបវិញថានេះជាការរកចំណីរបស់ពួកខ្ញុំហើយខ្ញុំក៏មិនមែនជាចោរដែរអូពូសុកក៏បានបន្តទៀតថាអូបើឯងមិនមែនជាចោរទេខ្ញុំសួរសំណួរឯងមួយតើកណ្ដុរឯងដឹងទេថាស្រូវទាំងអស់នេះពួកយើងតាមវាដោយរបៀបណាហើយប្រមូលផលដូចម្ដេចពេលលាននោះកណ្ដុរទាំងអស់គឺមិនអាចឆ្លើយតបនឹងសំណួររបស់ពូសុកបានឡើយតែកណ្ដុរក៏បាននិយាយបន្ថែមទៅថាអូតែខ្ញុំមិនដឹងខ្លួនឯងថាជាចោរនោះទេហើយពួកខ្ញុំក៏មិនចង់ធ្វើបែបនេះដែរតែវាជាឆ្អល់របស់ធម្មជាតិកណ្ដុរត្រូវតែស៊ីស្រូវពូសុកក៏បានបន្ថែមទៅថាបើកណ្ដុរទាំងអស់គ្នាឯងមិនចង់ធ្វើជាចោរដោយមិនដឹងខ្លួនបន្តទៀតទេចូលអ្នកយកស្រូវនេះមួយចំនួនទៅហើយថ្ងៃក្រោយបើអ្នកចង់រកចំណីអ្នកអាចចូលរកក្នុងវាលស្រែបានព្រោះទីនោះនឹងមានស្រូវមួយចំនួនសម្រាប់អ្នកព្រោះក្នុងលោកនេះគឺគ្មានរបស់ហ្វ្រីទេកណ្ដុរយើងវិញគឺនៅតែចេះរឹងរូសមិនព្រមស្ដាប់ដំបូន្មានរបស់ពូសុកឡើយពូសុកក៏ខឹងនឹងបានចាប់កាន់ដំបងរួចវាយទៅកាន់កណ្ដុរទាំងអស់ដែលធ្វើឲ្យកណ្ដុរទាំងអស់រត់ចេញពីទីនោះហើយនឹងមានការខឹងជាមួយនឹងពូសុកជាខ្លាំងស្អែកឡើងសត្វកណ្ដុរទាំងអស់បានពិភាក្សាគ្នាដើម្បីបែងចែកគ្នារកចំណីកណ្ដុរខ្លះរកចំណីនៅតាមស្រែដែលគេទើបតែច្រូតកាត់រួចខ្លះទៀតរកចំណីក្នុងភូមិអ្នកស្រុកតាំងពីពេលនោះមកកណ្ដុរបានរាតត្បាតពេញភូមិទង្វើនេះធ្វើឲ្យអ្នកស្រុកខឹងជាខ្លាំងហើយអ្នកភូមិតែងតែចាប់បានកណ្ដុរហើយបានយកវាមកអាំងលើភ្លើងធ្វើជាម្ហូបហើយនឹងបានយកវាទៅរោយអំបិលបន្តិចពីលើរួចលាន់មកថាអូយឆ្ងាញ់ណាស់